បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតហើយតោះចង់ដឹងថាអត្ថបទនេះនឹងមានខ្លឹមសារយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទស្រឡាញ់គ្នាណាស់មិត្តភ័ក្ដិក្មេងៗរងគ្រោះដែលជាប់នៅក្នុងរូងភ្នំអង្គុយរងចាំផ្លូវមិត្តភ័ក្ដិត្រឡប់មកវិញបាទប្រទេសថៃក្មេងៗសិស្សសាលារួមថ្នាក់របស់កុមារថៃទាំង12នាក់និងគ្រូបង្វឹកបាល់ទាត់របស់ពួកគេម្នាក់បានបាត់ខ្លួននៅថ្ងៃទីបានបាត់ខ្លួន9ថ្ងៃមកហើយនៅក្នុងរូងភ្នំទឹកជន់លិចកាលពីថ្ងៃទី2កក្កដាបាននាំគ្នាមកអង្គុយចាំផ្លូវមិត្តភ័ក្ដិពួកគេដែលសង្ឃឹមថានឹងអាចរកឃើញមកវិញគណៈពួកអ្នកជួយសង្គ្រោះបានចូលទៅគៀកកន្លែងដែលសន្មតថាបានបាត់ខ្លួនអ្នកទាំងនោះទៅជ្រកនៅទីកន្លែងនោះបាទលោកនាយកសាលាជានាយកសាលាសិស្សទាំង12អ្នកដែលបានបាត់ខ្លួននោះបានពោលថាយើងជ្រៀងយើងបួងសួងនិងបញ្ជូនកម្លាំងចិត្តរបស់យើងទៅដល់ពួកគេឲ្យអាចនៅរស់រានរហូតដល់ថ្ងៃពួកអ្នកជួយសង្គ្រោះរកឃើញពួកគេក្មេងប្រុស12នាក់នៅក្នុងក្រុមបាល់ទាត់មួយមានអាយុចាប់ពី11ឆ្នាំដល់16ឆ្នាំនិងគ្រូបង្វឹកបាល់ទាត់ពួកគេម្នាក់បាននាំគ្នាចូលទៅក្នុងរូងភ្នំថាមលួងជាប់ព្រំដែនជាមួយនឹងមីយ៉ាន់ម៉ានិងប្រទេសឡាវកាលពីថ្ងៃល្ងាចថ្ងៃទី2បាទសន្តោសថ្ងៃទី23ខែមិថុនាក្រោយហាត់បាល់ទាត់ចប់រួចបាទពួកគេនៅក្នុងរូងភ្នំដោយសារភ្លៀងធ្លាក់ខ្លាំងជន់លិចរូងភ្នំហើយរហូតមកដល់ទល់នឹងពេលនេះនៅពុំទាន់មានការតាក់ទងបន្តិចណាសោះលក្ខខណ្ឌអូតូនិយមពេលនេះមានការកែលម្អហើយពួកអ្នកជួយសង្គ្រោះបានតាំងមូលដ្ឋានប្រតិបត្តិការចូលទៅជ្រៅក្នុងរូងភ្នំដ៏ធំនោះមានបណ្ដោយប្រវែងជា10គីឡូម៉ែត្រឯណោះនាព្រឹកថ្ងៃទី2កក្កដាពួកអ្នកជួយសង្គ្រោះបានប្រកាសថាបានចូលទៅដល់គៀកតំបន់ហៅថាប៉ាតាយាប៊ីចដែលគេជឿជាក់ថាក្រុមបាត់ខ្លួនអាចចូលទៅជ្រកនៅក្នុងទីនោះអភិបាលខេត្តឈៀងរៃបានអះអាងថាយើងពុះពៀប្រឆាំងនឹងពេលវេលានឹងទឹកដើម្បីជួយសង្គ្រោះជីវិតមនុស្សទាំង13នាក់ក្នុងរូងភ្នំពៀពេញទៅដោយភក់ហើយពួកអ្នកមុជទឹកត្រូវបានកាយភក់ចេញអ្នកមុជទឹកជាច្រើន10នាក់ក្នុងនោះក៏មានទាំងពួកអ្នកមុជទឹកបរទេសមកពីអូស្ត្រាលីអង់គ្លេសជប៉ុនចិនព្រមទាំងកងកម្លាំងអាមេរិក30នាក់ទៀតបានមកដល់តំបន់ភ្នំនោះដើម្បីជួយជាកម្លាំងដល់អ្នកជួយសង្គ្រោះថៃប្រមាណជាង1000នាក់បាទចំពោះព័ត៌មាននេះគឺមិនទាន់ដឹងថាយ៉ាងណាទេព្រោះមិនទាន់មានព័ត៌មានច្បាស់ការណាមួយថាអាចរកឃើញក្មេងទាំង12នាក់និងគ្រូបង្វឹកម្នាក់នោះទេបាទបើសិនជាមានព័ត៌មានអីបន្ថែមពីករណីនៅអត្តបទមួយនេះក៏មានការអាប់ដេតពីព័ត៌មានដល់សានក្តៅមួយនេះនៅប្រទេសថៃ Channel Server នឹងនាំមកជូននៅប្រិយមិត្តទាំងអស់តាមដានបន្តទៀតថាយ៉ាងណាយ៉ាងណីនៅរឿងរ៉ាវមួយនេះគឺបានបាត់ខ្លួនបើគិតមកដល់ថ្ងៃនេះ9ទៅ10ថ្ងៃហើយបាទក៏សូមជូនពរទៅដល់ក្មេងៗទាំង12នាក់ហើយនិងគ្រូបង្វឹកម្នាក់ឲ្យនៅរស់រានមានជីវិតហើយនិងឆាប់អាចឃើញនៅពេលក្នុងឆាប់ៗនេះផងដែរបាទ Channel Server ក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណសូមជម្រាបលា